Hello, សួស្តីអ្នកទាំងអស់គ្នាចាថ្ងៃនេះគឺមានផលិតផលមកបង្ហាញទៀតហើយគឺជាប្រភេទសេរ៉ូមជួយបន្តឹងស្បែកមុខចានិយាយចំទៅសម្រាប់បងបងដូចជាបងប្អូនដែលគាត់មានបញ្ហាស្បែកមុខជ្រួញជ្រួញជ្រួញកន្ទុយភ្នែកអីនេះនេះជ្រួញកន្ទុយភ្នែកយើងអីហ្នឹងគឺអាចប្រើបានចានេះហើយយើងប្រើមួយថ្ងៃតែម្ដងទេពេលយប់មុនពេលចូលគេងមួយថ្ងៃតែម្ដងទេដោយយើងលាបអីថ្ងាស់យើងតិចមកនិយាយទៅមកតាក់មកតក់ណាថ្ងាស់តិចមកធ្វើសងខាងច្រមុះហើយនឹងចកាយើងតិចមកយើងធ្វើការម៉ាសាម៉ាសាព្រោះនេះវាមិនមែនដូចប្រភេទគ្រីមទេវាជាសេរ៉ូមចិញ្ចឹមហើយជួយព្យាបាលចាវាមិនមែនដូចគ្រីមទេយើងលាបទៅស្ងួតចូលស្បែកមកភ្លាមអត់ទេពេលដែលលាបទៅគឺមានអារម្មណ៍ថាឡូងឡូងចាឡូងឡូងនៅលើស្បែកមុខរបស់យើងអញ្ចឹងយើងអាចធ្វើការម៉ាសាម៉ាសាបានដោយប្រើម្រាមដៃរបស់យើងទាំងសងខាងហ្នឹងម៉ាសាលើស្បែកមុខយើងហ្នឹងមកពេលចូលគេងទៅអ្វីដែលសំខាន់គឺវាអាចជួយព្យាបាលស្បែកមុខជ្រួញជ្រួញបានអ្នកដែលគាត់មានបញ្ហាជ្រួញហើយអ្នកដែលគាត់ធ្លាប់ប្រើផលិតផលហើយប្រើខុសអីអញ្ចឹងទៅទៅជាលក្ខណៈស្បែកហិងស្ដើងចាហើយគាត់ចង់ប្រកោសកាស្បែករបស់គាត់ឲ្យមកដូចដើមវិញស្បែកគាត់ហិងស្ដើងលក្ខណៈជាប់ព្រាព្រាទៅសាយក្រហមអីយើងតាមពណ៌តាមអីយើងអញ្ចឹងណាប្រើតាមមួយអាទិត្យទេគឺយើងចាប់ផ្ដើមឃើញប្រសិទ្ធភាពហើយណាយើងចាប់ផ្ដើមឃើញប្រសិទ្ធភាពវាមិនមែនថាខូចអីបាត់ឆឹងអីហ្មងអត់តាន់ទេគ្រាន់ថាយើងចាប់ផ្ដើមមានអារម្មណ៍ថាស្បែកមុខរបស់យើងនឹងរាងផ្លែរាងសរាងម៉ត់រាងលោងហើយដូចជាប្រភេទរាងជាប់ព្រាព្រាអាចរួយអីតិចៗនឹងវាចាប់ផ្ដើមរាងបាត់ទៅអញ្ចឹងព្រោះដោយសារតែនេះវាមិនមែនជួយបំបត្តិភាពជ្រឹងជ្រួញតាមយ៉ាងទេគឺវាលក្ខណៈវីតាមីនព្យាបាលចាគឺជាប្រភេទវីតាមីនព្យាបាលហើយនិយាយចំទៅពេលលាបទៅតិចស្រួលតិចស្រួលមែនតើយប់នេះខ្ញុំនឹងបង្ហាញវីដេអូពីរបៀបលាបចាហើយសម្រាប់ការកម្មង់ដែរគឺអាច inbox មកនាងខ្ញុំផ្ទាល់ឬមួយក៏ទំនាក់ទំនងមកលេខទូរស័ព្ទរបស់ខ្ញុំ010 6893 9075256ណាចាអរគុណច្រើនបាយ